ទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្ដេចព្រះរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីយាងរៀបចំព្រះរាជអំណោយសម្ដេចព្រះមហាក្សត្រីដើម្បីត្រៀមចែកជូនដល់ប្រជារាស្ត្រភាសិកយោងតាមព្រះរាជតម្រិះដ៏ខ្ពង់ខ្ពស់របស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៅថ្ងៃទី16ខែធ្នូឆ្នាំ2025សម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនិងជាព្រះប្រធានមូលនិធិមុទិតាព្រះអង្គសពប្រតិរៀបចំព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យប្រោសព្រះរាជទានដល់ប្រជារាស្ត្រភាសិកដែលទទួលរងនឹងការឈ្លានពានពីសំណាក់កងទ័ពថៃក្នុងខេត្តបន្ទាយមានជ័យក្នុងឱកាសនោះសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីបានយាងនាំក្រុមការងារនៃមូលនិធិមុទិតារៀបចំព្រះរាជអំណោយដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរមានដូចជាសារ៉ុងចំនួន 2000 ក្រមាចំនួន 2000 និងសម្លៀកបំពាក់កុមារាកុមារីមួយចំនួនទៀតសម្រាប់ផ្គត់ផ្គង់ដល់ប្រជារាស្ត្រជាជនភេសកដែលទទួលរងនឹងការឈ្លានពានពីសំណាក់កងទ័ពថៃក្នុងភូមិសាស្ត្រខេត្តបន្ទាយមានជ័យសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យមេត្តាករុណាសន្តោសប្រោសប្រណីដ៏ខ្ពង់ខ្ពស់ជានិច្ចចំពោះសុខទុក្ខនិងការលំបាកខ្វះខាតក្នុងជីវភាពរស់នៅរបស់បងប្អូនប្រជារាស្ត្រដែលជាជនភេសកដោយក្នុងរយៈពេលកន្លងមកព្រះអង្គបានសពព្រះរាជហឫទ័យប្រោសព្រះរាជទាននៅព្រះរាជឧបត្ថម្ភដ៏ច្រើនសន្ធឹកសន្ធាប់តាមរយៈរាជរដ្ឋាភិបាលកម្ពុជាកាកបាទក្រហមកម្ពុជានិងត្រាស់បង្គាប់ព្រះរាជតំណាងរបស់ព្រះអង្គនាំយកនៅព្រះរាជអំណោយចែកជូនដល់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គនៅតាមបណ្ដាខេត្តជាប់ព្រំដែនកម្ពុជាថៃព្រះរាជអំណោយដែលជាព្រះរាជទានដ៏ថ្លៃថ្លារបស់សម្ដេចព្រះមហាក្សត្រីតាមរយៈសម្ដេចរាជបុត្រីព្រះអនុជនរោត្តមអរុណរស្មីឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនាឱកាសនេះបានបង្ហាញឲ្យឃើញអំពីព្រះរាជហឫទ័យទុកដាក់ដ៏ខ្ពង់ខ្ពស់ជានិច្ចដើម្បីជួយប្រជារាស្ត្រភាសិកដែលកំពុងជួបប្រទះនៅការលំបាកខ្វះខាតដែលបណ្ដាលមកពីសង្គ្រាមឈ្លានពាននៅតាមបណ្ដោយព្រំដែនកម្ពុជាថៃក្នុងឱកាសនោះដែរឯកឧត្តមដិតទីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទក្នុងនាមប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តបន្ទាយមានជ័យសូមថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅបំផុតចំពោះព្រះរាជទានដ៏ថ្លៃថ្លានេះ
និងសូមថ្វាយព្រះសព្វសាធុការពរដល់មហាបវរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទូតជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គបានប្រកបតែនឹងព្រះបរមសុខគ្រប់ប្រការមានព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ព្រះកាយពលមាំមុននិងមានព្រះជន្មយឺនយូរជាង100ព្រះវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅទូតរបស់ព្រះអង្គជាដរាបតរៀងទៅគួររំលឹកថាកន្លងមកព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនិងសម្ដេចព្រះវររាជមាតាជាតិខ្មែរព្រមទាំងព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គមានព្រះរាជហឫទ័យទុកដាក់ជាខ្លាំងចំពោះប្រជារាស្ត្រជាកូនចៅទួតដែលជួបការលំបាកនៅតាមទីកន្លែងនានាព្រះអង្គតែងតែយាងសួរសុខទុក្ខដល់ទីកន្លែងនិងបានត្រាស់បង្គាប់ព្រះរាជតំណាងនាំយកព្រះរាជអំណោយដ៏ឧត្តុង្គឧត្តមគ្រប់បែបយ៉ាងទៅចែកជូនដល់ទីកន្លែងដើម្បីជួយសម្រាលនៅការខ្វះខាតក្នុងជីវភាពរបស់កូនចៅទួតរបស់ព្រះអង្គមានជៀសបន្តបន្ទាប់